កំណើនសេដ្ឋកិច្ចឥណ្ឌានៅតែណោមមុខចិនបទប្បញ្ញត្តិគឺមានការថមថយមកនៅត្រឹម4.4%កាលពីត្រីមាសចុងក្រោយនេះដែរទួលេខផ្លូវការបានបង្ហាញនៅថ្ងៃទី1ខែមីនាថាអត្រាកំណើនសេដ្ឋកិច្ចរបស់ប្រទេសឥណ្ឌាបានថមថយមកនៅត្រឹម4.4%នៅក្នុងត្រីមាសទី3នៃឆ្នាំសារពើពុនបច្ចុប្បន្នពលគឺមាន Tiếp ជាងការព្យាករពីមុនដែលរំពឹងថានឹងមានដល់4.6% ក៏ទៅបីជាយ៉ាងនេះក៏ពិតមែនប៉ុន្តែកំណើនសេដ្ឋកិច្ចរបស់ប្រទេសឥណ្ឌាកំពុងតែនាំមុខទៅលើដៃគូប្រជែងនៅក្នុងតំបន់របស់ខ្លួនគឺមហាយជ្ជិនហើយនៅពេលនេះត្បិតថាចិនហាក់ជួបបញ្ហាប្រឈមចរើនគណៈដែលសេដ្ឋកិច្ចក៏មានកំណើនយឺតផងដែរនេះបេតាមការជ ểm <im> ខ្សែដោយស ạp រមានជប៉ុន Nikkei កំណើនផលិតផលក្នុងស្រុកសរុបរបស់ប្រទេសឥណ្ឌាសម្រាប់រយៈពេល២ខែតោឡាដល់ខែធ្នូឆ្នាំមុន បានស៊ីគ្នាទៅនឹងការប៉ាន់ប្រមាណរបស់ធនាគារកណ្តាលរបស់ប្រទេសឥណ្ឌាដែលបានព្យាករថានឹងមានអត្រាកំណើន4%បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនប៉ុន្តែវិហាកដូចជាទៀបជាងអ្វីដែលជាការយល់ឃើញពីសេតវិទូចំនួន42នាក់ដែលត្រូវបានសារព័ត៌មាន Reuters ស្ទង់មតិដោយពួកគេបានផ្តល់ការព្យាករថានឹងមានជាមធ្យម4.6% អត្រាកំណើនសេដ្ឋកិច្ចឥណ្ឌាបានថមថយចាប់តាំងពីមានការកែប្រែក្នុងអត្រា13.2%សម្រាប់ត្រីមាសសារពើពុនដំបូងចាប់ពីខែ মে ษาដល់ខែមិថុនាហើយទួលេខសម្រាប់ខែកក្កដាដល់ខែកញ្ញាមានចំនួន6.3%ចំណែកនៅក្នុងអំឡុងខែដុល្លារដល់ខែធ្នូកាលពីឆ្នាំមុនគឺ GDP របស់ប្រទេសអាស៊ីខាងត្បូងមួយនេះបានកើនឡើង5.2% នេះបយោគតាមទួលលេខចុងក្រោយដែលបានបង្ហាញថ្មីថ្មីនេះទូជាណាក៏ដោយឥណ្ឌានៅតែជាប្រទេសមួយដែលមានសេដ្ឋកិច្ចដំណើរការល្អប្រសើរមួយនៅក្នុងពិភពលោកដោយរដ្ឋាភិបាលឥណ្ឌាបានរក្សាការជាគរប្រចាំឆ្នាំសារពើពន្ធរបស់ខ្លួនក្នុងអត្រាកំណើន7%បន្ទាប់ពីមានអត្រាលល្អប្រសើរ9.1%សម្រាប់ឆ្នាំសារពើពន្ធឆ្នាំ2021-2022 ទូលេយកំណើនសេដ្ឋកិច្ចប្រចាំឆ្នាំសារពើពូនរបស់ឥណ្ឌានេះគឺនៅតែបង្ហាញពីកំណើននាំមុខបើធៀបទៅនឹងសេដ្ឋកិច្ចរបស់មហាយក្សចិនក្នុងអត្រាកំណើនត្រឹមប្រមាណ3%កាលពីឆ្នាំ2022 អ្នកជំនាញមួយរូបនៅសាកលវិទ្យាល័យសេដ្ឋកិច្ចនៅទីក្រុងបេងការលូរូប្រទេសឥណ្ឌាបានយល់ស្របថាប្រទេសឥណ្ឌាធ្វើបានល្អចរន្តជាងប្រទេសចិនដោយបានចំណូលបង្ខំថាការធ្លាក់ចុះសេដ្ឋកិច្ចយ៉ាងខ្លាំងមួយរយៈចុងក្រោយរបស់ឆ្នាំនេះហាក់ដូចជាបណ្តាលមកពីការបិទគប់ដុតទាំងរឹងបំផុតនៃជំងឺកូវីដ19 លោក ok Devendra Kumar Penn Pratin Sthavitu នៅអង្គភាពស្រាវជ្រាវ Indian Rating and Research បានបញ្យល់ថាប្រទេសឥណ្ឌាគឺពឹងផ្អែកខ្លាំងទៅលើរឿងដំណើរការក្នុងស្រុកចំណែកឯប្រទេសជាច្រើនវិញគឺជាប្រទេសដែលពឹងផ្អែកសេដ្ឋកិច្ចរបស់ខ្លួនទៅលើការនាំចេញ លោកភេនបានកត់សម្គាល់ថាបណ្ដាប្រទេសដែលមិនសូវពាក់ព័ន្ធទៅនឹងអវ័យដែលបានកើតឡើងនៅក្នុងឆាកពិភពលោកដោយជាសង្គ្រាមដែលកំពុងបន្តនៅអ៊ុយក្រែនជាដើមគឺមិនសូវជារងផលប៉ះពាល់ខ្លាំងនោះឡើយលោកបានប្រាប់សាព័រមីននីកេថាគ្មានអវ័យគួរឲ្យសង្ស័យដែលឥណ្ឌាធ្វើបានល្អជាងប្រទេសចិនបែបនេះដោយសារលោកសង្កត់ធ្ងន់ថាប្រទេសដែលเพឹងប្អែកលើដំណើរការខាងក្រៅបានប្រជុំមុខនឹងបញ្ហាកាន់តែច្រើន